សួស្តីបងប្អូនទាំងអស់គ្នាជាទីមេត្រីបាទនេះគឺជាវីដេអូដែលខ្ញុំថតនៅតាមផ្លូវហើយក៏បានយកចែកចាយបន្តជូនបងប្អូនដើម្បីយកទៅប្រើប្រាស់ក្នុងវីដេអូបងប្អូនទៅតាមតម្រូវការបាទសូមអរគុណហើយសូមកុំភ្លេចជួយ Subscribe Like និង Comment ផងបាទសូមអរគុណ